បាទសួស្តីយើងចូលមកកាន់បង្គំទីមួយទៀតគឺបង្គំទីអាល់សែនបាទឬភាសាអង់គ្លេសយើងអានថា Alkene ដែលនៅក្នុងនោះគឺយើងមើលទៅលើសម្ព័ន្ធពីរជាន់ C សម្ព័ន្ធពីរជាន់សម្ព័ន្ធពីរជាន់បាទប្រកបជាមានសម្ព័ន្ធពីរជាន់ឯងអញ្ចឹងយើងហៅឈ្មោះវាថាម៉េចថាប្រភេទ Hydrocarbon ដែលមានយ៉ាងតិចបាទកាបូនសម្ព័ន្ធពីរជាន់ឬក៏ Python នឹង1 at least 1គឺជា Alkene ឬក៏ Alsen បកប្រែជាភាសាខ្មែរហើយបើយើងចង់ហៅឈ្មោះប្រភេទ functional group មួយនេះប្រភេទបង្គំទី1នេះយើងត្រូវបញ្ចប់ដោយពាក្យថា in បាទ in បាទហើយផ្នែករបស់វាបាទផ្នែករបស់វាគឺយើងហៅថាAlkenyl បាទ Alkenyl បាទដែលបកប្រែជាភាសាខ្មែរយើងអានថា Alsenyl បាទអញ្ចឹងបើឧទាហរណ៍បើសិនជាយើងមានឈ្មោះបាទយើងមានកាបូន3បាទយើង3គឺ pro ហើយបញ្ចប់ដោយ in គឺយើងអានថា propin បាទ propin ចំពោះកាបូន4វិញកាបូន4វាមាន isomer 2បាទisomer មួយនេះគឺយើងហៅថា isomer ត្រង់បាទ trend ឬក៏ isomer e បាទ isomer e អញ្ចឹងដោយសារវាមានកាបូន4ដូច្នេះបាទយើងត្រូវហៅវាថាបុយប៉ុន្តែយើងមើលថាបង្គំនៃទីអាសែននេះវាស្ថិតនៅទីតាំងណាអញ្ចឹងយើងត្រូវបង់លេខ1លេខ2លេខ3ហើយនិងលេខ4វានៅទីតាំងលេខ2ដូច្នេះយើងហៅវាថា trend to butene ឬក៏បកប្រែជាខ្មែរវិញយើងហៅថាត្រង់ពី butene បាទ butene butene សំទោសយើងអាន butene ពីព្រោះវាជា alsen ឬក៏ e ពី butene បាទហើយនឹង isomer មួយទៀតគឺជា isomer 6 carbon 4ដូចគ្នាបើមាន isomer somer 6នឹងគឺវាស្រោបគ្នាអញ្ចឹងបាទនេះគឺ isomer 6យើងឃើញវាស្រោបគ្នាបាទនេះគឺស្រោបគ្នាកាបូនកាបូនបាទកាលណាកាបូនកាបូនវានៅតែម្ខាងអញ្ចឹងវាជា isomer 6យើងត្រូវហៅវាថា6 2ដែលជាទីតាំងបង្គំទីនេះបាទទីតាំងបង្គំទី butene អឺ butene butene សំទោសបាទបើ butene ជា alkene បាទអានេះជា arsen អញ្ចឹងយើងអានថា butene បាទដោយសារជាភាសាអង់គ្លេសយើងអានថា tin បាទ butene ចំពោះយើងហៅជាបើសិនជាមានខ្នែងបាទយើងបើសិនជាមានខ្នែងយើងត្រូវបងលេខចាបាទយើងបងលេខទីតាំងដែលបង្គំទីនៅជិតជាងដូច្នេះយើងត្រូវបងលេខ1លេខ2លេខ3លេខ4លេខ5លេខ6យើងបងវាដើម្បីឲ្យលេខបងគេថាកាបូនខ្សែមេនឹងមានលេខច្រើនជាងបាទនិយាយថាវែងជាងអញ្ចឹងណាអញ្ចឹងទីតាំងរបស់បង្គំនីតិគឺនៅលេខ2ប៉ុន្តែយើងមើលខ្នែងខ្នែងមាននៅលើលេខ3និងនៅលើលេខ5ដូច្នេះយើងមើលបន្ទាប់ពីយើងមើលខ្នែងហើយបាទយើងមើលទៅលើអ៊ីសូមៀរបស់វាដោយសារវាត្រឡប់មកក្រោយទាំងពីរចា៎បាទត្រឡប់មកក្រោយមួយត្រឡប់ទៅមុខមួយបាទត្រឡប់ទៅក្រោយមួយត្រឡប់មកមុខមួយដោយសារយើងមើលតែគេហៅថា
សម្ព័ន្ធដែលមានអាតូមធំជាងបាទអាតូមធំជាងដោយសារត្រឡប់មកខាងនេះធំហ៎មានកាបូន1 2 3យល់ទេមានកាបូន1 2 3ហើយយើងមើលមកហៀងខាងនេះបាទមកហៀងខាងនេះគឺមានកាបូន1បាទហើយកាបូននេះតូចជាងកាបូននេះបើសិនយើងប្រៀបធៀបមើលពីព្រោះកាបូននេះមាន3មាន3កាបូនណាបាទមាន3កាបូនគឺខ្ញុំរាប់យើងត្រូវរាប់បញ្ចូលទាំងអស់បាទមាន3កាបូន1 2 3បាទដូច្នេះហើយតើបវាមានតម្រងជាជា trend បាទយើងឃើញ trend នេះយើងឃើញតម្រងដូច trend នេះបាទកាលណាវាចម្រងដូច trend អញ្ចឹងយើងអាចនិយាយថា isomia e ក្នុងវងកញ្ចក់ទីតាំងខ្នែង35ទីតាំងខ្នែងគឺជាមេទីលបាទខ្នែងទាំងពីរនេះគឺជាមេទីលអញ្ចឹងយើងហៅថា d d d មានន័យថាមេទីល2មេទីលបាទ d មេទីលកាបូននៃខ្សែវិញយើងគេគឺ6ដូច្នេះវាឈ្មោះ h ហើយទីតាំងបង្គំមេទីនៅលើលេខ2ឈ្មោះជាបញ្ចប់ដោយបបបត្តិក្រោយនឹងគឺ in ឬក៏អញ្ចឹងយើងហៅឈ្មោះថា e 35 dimethyl hex 2 in ឬក៏ជាភាសាខ្មែរយើងអានថា e 35 dimethyl h 2 pn បាទចំពោះលក្ខណៈcharacteristic របស់វាវិញគឺ non polar ដូចគ្នាគឺជា molecule ដែលមាន polar បាទ molecule មិនអាច rotate បានដោយសារបាទនិយាយទៅ molecule អត់អាចធ្វើការ rotate ទេនៅលើសម្ព័ន្ធពីរជាន់ហ្នឹងគឺវាឡក់ជាប់នៅនឹងបាទដោយសារវាមានសម្ព័ន្ធពីរបាទហើយ geometry របស់វាបាទ thonimiet របស់វាគឺជា triangle planar បាទtriangle planar ហើយវាជា carbon sp carbon sp2 sp2 hybridized លក្ខណៈប្រតិកម្មរបស់វាគឺវាអាចបាទចូលរួមប្រតិកម្មគេថា addition reaction ប្រតិកម្មបូកបាទក៏ដូចទៅនឹងប្រតិកម្ម oxidative cleavage គឺប្រតិកម្មអុកស៊ីតកម្មបណ្ដាច់បាទអានឹងគឺវាអាចបណ្ដាច់ជា2មកបាទបាទជា2មកហើយយើងទទួលបានអាស៊ីតកាបូសាលិកឬក៏អាល់ដេអ៊ីតឬក៏សេតូនជាដើមបាទអញ្ចឹងបើគេថា stability របស់វាកាលណាបាទកាលណាចំនួនកាបូនដែលខ្នែងចំនួនកាបូនដែលតជាខ្នែងហ្នឹងឬក៏ចំនួនខ្នែងកាន់តែច្រើនគឺកាន់តែមានស្ថេរភាពបាទអានឹងចំពោះស្ថេរភាពវាគេថា stability increase with increasing of carbon attach អូខេអរគុណចឹងមេរៀនអាល់សែនគឺចប់ប៉ុណ្្នឹងសូមមិនទស្សនាមេរៀនមក